ួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់តួអង្គថ្មីដ៏ពិសេសបំផុតរបស់យើង Chushin The Beacon of Spirits Chushin គឺជានារីដ៏អាចកំបាំងមួយរូបដែលប្រើគោមនិងមេអំបៅនាងទៅបង្ក damage រឹងមាំនិងផ្ដល់នៅ CC Beacon of Spirits Chushin Passive Crimson Butterflies ពេលឈូឈីនកំពុងប្រើ skill ទី2របស់នាងចំនួនមាណាដែលចំណាយនឹងបំលែងជា Crimson Butterfly ដែលនឹងហោះជុំវិញ Spirit Lantern នាងនៅពេលនាងបញ្ឈប់ការប្រើ skill ទី2 Crimson Butterflies ទាំងនេះនឹងរលាយបាត់បន្តិចម្ដងបន្តិចម្ដងដោយនីមួយនីមួយនឹងឡើងមាណានាងមកវិញឈូឈីនមានជាមួយនឹងមាណាសរុបខ្ពស់ប៉ុន្តែចំនួនកំណត់នឹងមិនកើនទៅតាមកម្រិតនាងទេ skill ទី1 Fluttering Grace Chushin បង្កជា magic damage ទៅសត្រូវទាំងអស់មានរាងជាស្លាបកង្ហារនិងដាក់ stack នៃ soul snare ទៅលើពួកគេគោលដៅបះចំនឹងជាប់បន្ថយល្បឿនខណៈដែល Chushin ទទួលបានល្បឿនបំលាស់ទីក្នុងមួយរយៈពេល skill ទី2 lantern flare សង្កត់នឹងអូសប៊ូតុង skill ដើម្បីចំណាយ mana និងផ្លាស់ទី spirit lantern ឲ្យចេញដាច់ពីរូបនាងដោយបង្ក magic damage ជាបន្តបន្ទាប់ទៅសត្រូវទាំងអស់ក្នុងរយៈចម្ងាយនៅខណៈពេលដែលដាក់ stack នៃ soul snare ទៅកាន់តួអង្គសត្រូវនៅពេលសត្រូវបានជាប់គ្រប់ stack ហើយពួកគេនឹងចាប់ជាប់ហើយទាញទៅលើអាកាសបន្ទាប់ពីចាប់បានសត្រូវមួយប្រលែងប៊ូតុង skill ដើម្បីបោះសត្រូវដែលចាប់ជាប់ទាំងអស់ទៅកាន់ទីតាំងបង្កជា magic damage ទៅកាន់គោលដៅទាំងអស់ក្នុងតំបន់ ultimate crimson beacon Chushin លោតទៅកាន់ទីតាំងគោលដៅនឹងចូលខ្លួនក្នុងសភាពហោះហើរនៅពេលប្រើ ultimate នាងបង្ក damage ជាបន្តបន្ទាប់ទៅលើសត្រូវនៅជុំវិញនាងខណៈដែលដាក់ដៅ stack នៃ soul snareនៅដំណាក់កាលដើរលេនីងប្រើ skill ទី1 Chushin ដើម្បីបន្ថយល្បឿនគូប៉ាដែលប៉ាននឹងបង្កើនល្បឿនបំលាស់ទីមកលើរូបនាងបន្ទាប់មកប្រើ skill ទី2របស់នាងពីទីតាំងសុវត្ថិភាពហើយព្យាយាមវាយឲ្យចំកូនតបនឹងសត្រូវក្នុងពេលតែមួយដើម្បីវាយចន្លោនិងកម្ចាត់ពពួកកូនតបនៅពេលដែលសត្រូវជាប់ stack គ្រប់ហើយបោះពួកគេទៅកាន់កូនតបដើម្បីបង្ក damage បន្ថែមទៀតពេលប្រយុទ្ធជាក្រុមប្រើ ultimate របស់ Chushin ដើម្បីលោតទៅកាន់ទីតាំងដ៏ល្អមួយបន្ទាប់មកដាក់ skill ទី1ទៅបន្ថយល្បឿនក្រុមសត្រូវនិងប្រើ skill ទី2ទៅសន្សំ stack ក្នុងចម្ងាយសុវត្ថិភាពមួយព្យាយាមចាប់សត្រូវឲ្យច្រើនតាមដែលអាចធ្វើបានជាមួយនឹង skill ទី2ហើយបោះពួកគេចេញពីទីតាំងខណៈដែលដាក់ពួកគេឲ្យនៅមួយក្រុម Chushin ជាមេដែលមាន damage ដ៏រឹងមាំនិងធ្វើការបានល្អប្រើវាពីក្រោយបន្ថែមជាជាងជាអ្នកទៅផ្ដើមការប្រយុទ្ធជាក្រុមដំឡើង skill ទី2នៅកម្រិត1នឹងបន្តផ្ដល់អាទិភាពលើការដំឡើងវាដែលជាប្រភពចម្បងនៃ damage របស់នាងវាឲ្យចំសត្រូវជាមួយនឹង skill ទី1ជាមុនសិនដើម្បីបង្កើតកន្លែងកាន់តែប្រសើរសម្រាប់ប្រើ skill ទី2នាងបន្ទាប់ពីចាប់ជាប់សត្រូវជាមួយនឹង skill ទី2ហើយប្រលែងប៊ូតុងដើម្បីបោះពួកគេឲ្យរង AOE damage បន្ថែមពីលើយើងណែនាំ Mage Emblem សម្រាប់ Chushin ជាមួយ Agility, Bargain Hunter និងទេពកោសល Impure Rage យ៉ាងណាមិញ Chushin ពឹងផ្អែកទៅលើសម្ភារៈដូច្នេះ Bargain Hunter អាចឲ្យនាងផ្គុំបានលឿនជាងមុនខណៈដែល Impure Rage ផ្ដល់ Damage និងឡើងមាណាមកវិញបន្ថែមយើងសូមណែនាំការផ្គុំនេះសម្រាប់ Chushin ដើម្បីបានមាណាកើនឡើងបន្ថយល្បឿនខែលនិង Damage ធ្វើឲ្យ Chushin អាចបញ្ចេញសមត្ថភាពដល់កំពូលក្នុងការប្រយុទ្ធជាក្រុមClock of Destiny គឺជាសម្ភារៈចម្បងរបស់ Chushin ចំនួនមាណាសរុបនាងកាន់តែខ្ពស់អាចឲ្យនាងបន្តប្រើ skill ទី2បានយូរជាងមុនខណៈដែលការឡើងមាណានឹងឈាមធ្វើឲ្យនាងរឹងមាំពេលដើរតាមផ្លូវ Ice Queen Wand ជារបស់ល្អគួរតែយកប្រើដើម្បីឲ្យសត្រូវបន្ថយល្បឿននៅក្នុង skill ទី2 Ting Wishing Lantern នៃចុងហ្គេមដើម្បីបង្កើន damage បញ្ចេញរបស់ Chushin
យើងណែនាំប្រើ Sprint Battle Spell សម្រាប់ Jushin ដើម្បីបានលម្អឿនយ៉ាងលឿនទៅរក្សាកម្លាំងសុវត្ថិភាពខណៈពេលប្រើ Skill ទី2 Jushin ក៏អាចប្រើ Vengeance បានដែរដើម្បីនៅមានជីវិតពេលនាងលោតទៅរកសត្រូវជាមួយនឹង Ultimate Jushin គឺមានប្រៀបលើសត្រូវដែលមានរយៈចម្ងាយវាយដ៏ខ្លីនិងភាពចលាតដែលទៀបដូចជា Purple and Cooper និង Cyclops ដែលនាងអាចមានប្រៀបលើយ៉ាងអស្ចារ្យដោយ Mage ភាគច្រើន Jushin ត្រូវចាញ់ប្រៀបវិញដោយតួអង្គមានភាពចលាតនិង Damage ផ្ទុះខ្ពស់ដូចជា Fanny និង Saber នាងអាចសម្លេះនាងចោលបានយ៉ាងលឿន Jushin ផ្ដល់ Damage និង CC បានយ៉ាងអស្ចារ្យតែនាងមិនអាចដឹងពីសមត្ថភាពពិតរហូតដល់ពេលចុងហ្គេមនោះតួអង្គមាន CC អាចជួយ Jushin ឲ្យឆ្លងកាត់ក្នុងពេលដើមហ្គេមនេះបានJushin ក៏ធ្វើការបានល្អនឹងតួអង្គមាន damage ខ្លាំងដែរដូចជា Belleric, Kimmy និង CC ដែលបញ្ចេញ damage ក្នុងចំនួនមួយគួរឲ្យភ្ញាក់ផ្អើល អតិពលគ្រប់គ្រងដ៏ច្រើនរបស់ Jushin ឲ្យនាងធ្វើការយ៉ាងល្អជាមួយនឹង Roamer ដែលមាន CC ទៅ20អ្នកដើរផ្លូវខាងខាង Skill ទី2អាចបង្កើត stack យ៉ាងលឿនលើសត្រូវដែលរងការគ្រប់គ្រងនិងបោះពួកគេចូលក្នុងក្រុមអ្នកដើម្បីសម្លេះចោលការប្រយុទ្ធជាក្រុមពីកណ្ដាលទៅចុងហ្គេម Jushin គួរនៅពីក្រោយនឹងវាយចលោលើគេជាមួយនឹង Skill ទី2និងរងចាំក្រុមចូលមកវាយលើគេហើយចូលទៅប្រើ Ultimate ដោយ Skill ទី1និងទី2នាងដើម្បីសម្រេចការសម្លាប់ Jushin The Beacon of Spirits នឹងមកដល់ថ្ងៃទី29មិថុនារីរីកាមចុះតម្លៃ 30% នាសប្ដាហ៍ដំបូងទិញឈុតក្រៅ Jushin Ethereal Serenity តម្លៃតែ51ពេចក្នុង2សប្ដាហ៍ដំបូងស្វែងយល់ពីអាចកំបាំងនៃតួអង្គថ្មីបំផុតរបស់យើងនឹងជួបអ្នកទាំងអស់គ្នានៅពេលក្រោយនៅលើទឹកដី Land of Dawn